អាយដមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងជាប្រធានកិត្តិយសសាខាកាកបាទក្រហមខេត្តអមដំណើរដោយអាយដមមករាប្រធានក្រុមប្រឹក្សាខេត្តនិងលោកខុយរីដាប្រធានគណៈកម្មការសាខាព្រមទាំងលោកលោកស្រីថ្នាក់ដឹកនាំមន្ទីរអង្គភាពនានាជុំវិញខេត្តប្រធានប្រតិបត្តិអនុប្រធានសមាជិកសមាជិកាគណៈកម្មាធិការសាខានិងអនុសាខាស្រុកនារសៀលថ្ងៃទី13ខែសីហាឆ្នាំ2019បានអញ្ជើញចុះសួរសុខទុក្ខនិងនាំយកអំណោយមនុស្សធម៌របស់សាខាកាកបាទក្រហមខេត្តពោធិ៍សាត់ចែកជូនប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់ចំនួន76គ្រួសារនិង1គ្រួសារទៀតរលំផ្ទះស្ថិតក្នុងភូមិតាដេះនិងភូមិអង្គរងឃុំសំរោងស្រុកភ្នំក្រវ៉ាញឯកឧត្តមម៉ៅធនិនបានមានប្រសាសន៍សំណេះសំណាលនិងបានពំនាំនៅប្រសាសន៍ផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចកតេប្រិបដិតបុរានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលជានិច្ចការសម្ដេចតែងតែគិតគូរសុខទុក្ខរបស់បងប្អូនប្រជាពលរដ្ឋក្រីក្រដែលមានទុក្ខលំបាកជនរងគ្រោះជនងាយរងគ្រោះគ្រប់ប្រភេទជាក់ស្ដែងដូចជាប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់ចំនួន76គ្រួសារនិង1គ្រួសារទៀតរលំផ្ទះជាសក្ខីភាពស្រាប់ដោយមិនប្រកាន់រើសអើងវណ្ណៈជាតិសាសន៍ពណ៌សម្បុរឬនិន្នាការនយោបាយឡើយស្របតាមពាក្យស្លោកកាកបាទក្រហមកម្ពុជាមានគ្រប់ទីកន្លែងសម្រាប់គ្រប់គ្នាមិនទុកនរណាម្នាក់ចោលឯកឧត្តមបានបន្តទៀតថានារដូវវស្សានេះសូមបងប្អូនយកចិត្តទុកដាក់ថែរក្សាសុខភាពឲ្យបានល្អរស់នៅប្រកបដោយអនាម័យត្រូវប្រកាន់ភ្ជាប់នូវការហូបស្អាតផឹកស្អាតរស់នៅស្អាតនិងខិតខំប្រឹងប្រែងប្រកបមុខរបរបង្កបង្កើនផលដើម្បីទ្រទ្រង់ជីវភាពគ្រួសារឲ្យបានល្អប្រសើរឡើងអំណោយមនុស្សធម៌ដែលត្រូវចែកជូនប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់ចំនួន76គ្រួសាររួមមានអង្ករ25គីឡូក្រាមមី1កែត្រីខ10កំប៉ុងថវិកា 30,000 រៀលដោយឡែកសម្រាប់គ្រួសាររលំផ្ទះត្រូវទទួលបានអង្ករ25គីឡូក្រាមមី1កែត្រីខ10កំប៉ុងខីត1កំផ្លែមុង1ភួយ1ក្រមា1សរុង1កន្ទេល1តង់1និងថវិកាចំនួន 100,000 រៀល